Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពអញ្ចឹងគឺការចែកចាយព័ត៌មាននេះគឺពេញ Facebook តែម្ដងដោយឃើញរូបរបស់លោកពូម្នាក់ដែលបានទិញសត្វឆ្កែបាទចំនួនមួយត្រង់ហើយនោះគឺបើតាមកណនៃ Facebook ឈ្មោះថាសំផានរិទ្ធបាទគាត់បានរៀបរាប់ថាពិតជាសប្បាយចិត្តណាស់ថ្ងៃនេះបានទិញសត្វសំណក់ចំនួន9ក្បាលតម្លៃចំនួន250ដុល្លារពីអ្នកលក់ចានឆ្នាំងតាមម៉ូតូដោយការដោះដូរឲ្យលែងឆ្កែទាំងអស់នោះមានសេរីភាពនិងមានអាយុរស់នៅជាបន្តទៀតបាទសូមមិត្តមិត្តអនុមោទនាទទួលនូវកុសលផលបុណ្យនេះតាមសទ្ធាជ្រះថ្លារៀងៗខ្លួនសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនាបាទនេះគឺជាអំពើដ៏ល្អបាទពិតជាកម្រណាស់ចិត្តធម៌មែនទែនបាទចំណាយលុយបាទខ្លួនឯងតែម្ដងគឺទិញឆ្កែទាំងអស់ពីត្រង់ដោះលែងប្រលែងឲ្យមានសេរីភាពបាទដូច្នេះយើងឃើញហើយថាមានអ្នកដែលលេង Facebook បានឃើញនោះគឺជួនពផ្ញើ comment ជាច្រើនសែនអ្នកបាទជួនពលោកពូសូមឲ្យលោកពូមានសុខភាពល្អអាយុយឺនយូរលោកពូមានចិត្តធម៌ណាស់បាទហើយនេះហើយគឺជាកាយវិការដ៏ល្អប្រពៃពីព្រោះថាអ្នកដែលលក់ឆ្នាំងនេះលក់ឆ្នាំងដូចឆ្កែនេះបងប្អូនប្រិមិត្តត្រូវដឹងណាគឺដូរឆ្កែដើម្បីយកទៅលក់ទៅឲ្យឈ្មួញទេហើយឆ្កែនេះគុំសង្ឃឹមថាគេនឹងយកទៅចាំមកគឺគាត់ដាក់ទាំងត្រង់នឹងយកទៅលក់ឲ្យកន្លែងសម្រាប់ឆ្កែនោះសត្វតាឃៀតឆ្កែនោះបាទកោះរូតអាកកដើម្បីយកទៅធ្វើជាចំអិនជាអាហារបាទសម្រាប់អ្នកដែលស៊ីសត្វឆ្កែនោះបាទអញ្ចឹងឆ្កែទាំងអស់នេះបងអោហើយវាសនាមានប៉ុនហើយដែលជួបលពូចិត្តធរហ្នឹងបាទទិញទាំងអស់តែម្ដងមកត្រង់9ក្បាលបាទឲ្យលុយក្តាស់100ដុល្លារនេះបាទ350ដុល្លារឬ350ដុល្លារទេបាទមើលព័ត៌មានដូចមិនច្បាស់ពីព្រោះក៏លឺឃើញសរសេរនោះដូចជា350ដុល្លារឆ្កែទាំង9ហ្នឹងប៉ុន្តែនៅខាងក្រោមនោះសរសេរថាដូចជា250ដុល្លារណាអញ្ចឹងគឺថានេះហើយគឺកាយវិការមួយដែលយើងគួរតែកោតសរសើរហើយយើងគ្រប់គ្នាខ្ញុំក៏ធ្លាប់ឃើញដែរគឺដឹកទង្ទ្រង់តាមផ្លូវតែម្ដងបាទចូលតាមភូមិគឺលក់ឆ្នាំងលក់ចានដូរជាមួយឆ្កែបាទហើយបងប្អូនប្រជាពលរដ្ឋយើងណាពេលខ្លះខឹងឆ្កែហ្នឹងបាទឬក៏ស្អប់ឆ្កែអាខ្លួនឯងចិញ្ចឹមហ្នឹងគឺថាឬមួយក៏ខ្វះខាតមែនទែនរហូតដល់ថាអត់ឆ្នាំងអត់កត្យាអត់ឆ្នាំអត់អីហ្នឹងគឺលក់ឆ្កែនឹងដូរយកឆ្នាំទៅហ្មងបាទបាទហើយសត្វឆ្កែបងប្អូនជ្រាបហើយគេចាត់ទុកដូចជាមិត្តអញ្ចឹងណាបាទជាមិត្តណាជាសមាជិកគ្រួសារដែរប៉ុន្តែសម្រាប់ខ្មែរយើងអាណាចេះថាឆ្កែខឹងណាគេចេះថាឆ្កែបើអីជាឆ្កែមានស្អីបើគិតទៅឆ្កែជាមិត្តភក្តិយើងដែរណាបាទជាសមាជិកគ្រួសារយើងអញ្ចឹងចង់ជាឆ្កែជាឆ្មាក៏មានស្អីដែរគេមិនជេរយើងណាជាឆ្កែជាឆ្មាដែរណាបាទអញ្ចឹង CV ឃើញទេធ្លាប់ឃើញខ្ញុំធ្លាប់ឃើញប៉ុន្តែដោយសារតែខ្ញុំមិនបានចាប់អារម្មណ៍ថាអេទូបីមានលុយក្នុងហោប៉ៅវាមិនគ្រប់គ្រាន់ណាណាមិនអាចទៅទិញឆ្កែហ្នឹងប្រឡែងបានទេបើថាទិញយកមកចំខ្លួនឯងថែទាំរបស់វាប៉ុន្តែនិយាយដោយស្មោះទៅគឺមិនចូលចិត្តឆ្កែតែម្ដងបាទមិនចូលចិត្តចិញ្ចឹមវាទេគឺវាជុះខំគេអីចឹងឬខំសមាជិកគ្រួសារយើងជន់វាខំវាគ្រោះថ្នាក់ដែរហ្នឹងហើយតែតេតងទៅនឹងឆ្កែឆ្មាហ្នឹងគឺគេប្រយ័ត្នប្រយែងច្រើនដោយសារតែមានជំងឺឆ្លងតាមរយៈដែលវាខំហ្នឹងគឺឆ្លងមកមនុស្សអញ្ចឹងក៏មានការចាក់នៅថ្នាំការពារអីផ្សេងផ្សេងហ្នឹងហើយក៏ល្អខ្លាំងមែនទែនជាគំរូល្អសម្រាប់ពូម្នាក់ដែលគាត់បានទិញនៅសត្វឆ្កែទាំង9ក្បាលដូចជាធ្វើឲ្យជីវិតរបស់វានឹងគឺរស់ឡើងវិញអញ្ចឹងពូជីវិតនឹងគឺប្រុងតែទៅស្លាប់ហើយតែពេលដែលពូគាត់ធ្វើបែបហ្នឹងគឺដូចជាសង្គ្រោះជីវិតឲ្យវានឹងរស់រៀនមានជីវិតឡើងវិញចា៎បាទឆ្កែល្អល្អស្អាតស្អាតទៀតតែប្រិមិត្តមើលសិតតែឆ្កែចិញ្ចឹមរបស់អ្នកភូមិណាមិនឆ្កែអាណាថាអង្កែស៊ីទេគាត់ដូរយកចានយកឆ្នាំងឲ្យដឹងថាពូម្ចាស់ចានឆ្នាំងនេះគឺថាដឹងដាក់ត្រង់ទៅហ្នឹងអាក្អូនអើយដឹងថាក្រើបតែហ្មងណាជូគ្រឿងហ៎ជួគ្រឿងដងជាមួយខ្ទិះដងអីណាណាអ្នកបច្ចេកទេសសោចហ្នឹងប្រហែលជាធ្លាប់ស៊ីសាច់ឆ្កែដែរណាអូនណាត
បាទអញ្ចឹងគឺជាព័ត៌មានដ៏ល្អហើយចូលរួមអបអរសាទរក៏ក្នុងនាមធានអឹមសូមគោរពជូនពរលោកពូបាទលោកពូសូមអាយុវែងសូមឲ្យមានសុខភាពល្អបរិបូរណ៍រកស៊ីទទួលទានមានបានបាទនេះជាអំពើល្អណាស់ដែលសង្គ្រោះសត្វឆ្កែបាន9ក្បាលសូមកោតសរសើរបាទឥឡូវនេះដោយសារតែពេលវេលាយើងដល់ទីកំណត់ទៅហើយគឺខ្ញុំបាទតាំងពីអ្នកខ្ញុំជាមួយនឹងសុធាវីនេះគឺក៏សូមអរគុណហើយគោរពជូនពរជូនដល់ប្រិមិត្តដែលបានទស្សនានៅព័ត៌មានពេលល្ងាចយើងតាំងពីដើមរហូតដល់ពេលនេះហើយខណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា